ជំនាន់ព្រះមានសេដ្ឋីមួយគេហៅថាអពតកសេដ្ឋីសេដ្ឋីគ្មានកូនហើយទ្រព្យសម្បត្តិមានច្រើនប៉ុន្តែគាត់រិះបាំងស្លឹកត្នោតចាស់ពាក់ស្បែកជើងចាស់ខោអាវចាស់បាយទឹកជ្រក់ចុងកសំលុយទុកបានច្រើនស្រាប់តែស្លាប់ចោលទ្រព្យទៅទេធ្លាក់ទៅនរកទៀតអត់បានចាយសោះរត់ក៏ប្រមូលយកទៅទុកដាក់ជាសម្បត្តិរត់អស់ទៅដូច្នេះទៅក៏ស្រាប់តែព្រះអានន្ទសួរពពុទ្ធបបិទ្ធព្រះអង្គដ៏ចម្រើនអពតកសេដ្ឋីជាសេដ្ឋីគ្មានកូនមានទ្រព្យច្រើនណាស់ឥឡូវស្លាប់បាត់ចោលទ្រព្យហើយឆ្ងល់ថាបើកំណាញ់យ៉ាងហ្នឹងកាលពីមុនមកគាត់ធ្វើបុណ្យអីបានជាគាត់បានកើតជាសេដ្ឋីមានទ្រព្យច្រើនហើយចុះកម្មពីអីបានជាគាត់អត់បានចាយទ្រព្យហ្នឹងបានព្រះអង្គថាអានន្ទនឹងហើយធ្វើបុណ្យខ្វះអង្គទី3បុណ្យស្ដាយក្រោយគឺអញ្ចឹងកាលពីជាតិមុនគាត់បានឲ្យគេយកបាយទៅដាក់បាតប្រសង់ដាក់បាតបច្ចេកពុទ្ធពនាមសិក្ខរៈសិក្ខីហើយចេះតែដាក់បាតដាក់ចង្ហាន់ប្រគេនលោកទៅដល់ថ្ងៃក្រោយគាត់ស្ដាយគាត់ថាធ្វើបុណ្យជាមួយលោកនឹងខាតមិនដែលឃើញមកជួយដកជួយស្ទូងអញផងអ្នកបើឲ្យទៀនដល់អ្នកក្រៃអ្នកក្រឯនេះគេមកជួយការងារអញខ្លះឲ្យកម្មករនេះវិញទៅបានគេមកជួយការងារអញខ្លះឲ្យទៅលោកបានតែចង្ហាន់ទៅវត្តប្រុចគ្មានអង្គណាមកជួយដកជួយស្ទូងសោះស្ដាយមិនគួរយកបាយទៅឲ្យព្រះបច្ចេកពុទ្ធឲ្យខុសសង្ឃឲ្យអីចឹងគាត់ស្ដាយក្រោយចែបានព្រះអង្គថានន់ហើយអានិសង្ឃគាត់ធ្លាប់ដាក់បាតប្រសង់ដាក់បាតព្រះបច្ចេកពុទ្ធនឹងកើតមកមានទ្រព្យសម្បត្តិច្រើនជាមហាសេដ្ឋីក៏ប៉ុន្តែដែលគាត់ស្ដាយក្រោយនោះដែលគាត់ស្ដាយក្រោយនឹងធ្វើឲ្យគាត់ស្លាប់ចោលទ្រព្យនឹងអត់បានចាយអញ្ចឹងឯងក្នុងសង្គមយើងនេះមនុស្សដែលស្តៀងនឹងអពតកសេដ្ឋីនឹងអ្នកខ្លះធ្វើផ្ទះថ្មីហើយអត់តាន់បាននៅផងស្លាប់ទិញឡានថ្មីហើយស្លាប់ទិញម៉ូតូថ្មីហើយស្លាប់ទឹមត្រូវប៉ាន់លក់ដីបានលុយច្រើនមិនតាន់បានដើរចាយឲ្យសុបាយផងស្លាប់ទឹមត្រូវដលងត្រូវក្របស្វាយចន្ទទីបានលុយច្រើនមិនតាន់ចាយផងស្លាប់អានឹងគេថាបានទ្របហើយមិនបានចាយចិត្តតែស្លាប់ចោលទៅវិញមកពីអីនឹងហើយខ្វះអង្គទី3មានតែធ្វើបុណ្យហើយស្ដាយក្រោយឧបមាថាចូលបច្ច័យសាលានឹងមកកណោដល់ហើយឥឡូវអញមកលោកមិនស្ដីរកអញទៅរាប់អានទៅជាមួយជំទាវជាមួយអ្នកធំអស់ហើយឃើញអញលោកមិនស្ដីរកអញ្ចឹងអញស្ដាយលុយអានឹងប្រយ័ត្នតែកើតឡើងមានទ្រព្យសម្បត្តិប៉ុន្តែអត់បានចាយស្លាប់ចោលអញ្ចឹងវាជ្រុលហើយជ្រុលកសាងហើយបំពេញបុណ្យយើងឲ្យគ្រប់កុំឲ្យស្ដាយក្រោយណាញោមណានេះនៃឆ្លងទី1មួយទៀតថាឲ្យផុតពីអញឲ្យផុតពីកំណាញ់ឲ្យផុតពីមច្ឆរិយៈពីដើមលុយអញទ្របអញរបស់អញឥឡូវដូរអញយកបនដូចញោមញាតប្រគេនចង្ហាន់លោកប្រគេនស្បង់ជពរលោកញោមញាតអត់តន់ដាច់របស់អញនៅលោបមើលលោកអត់ឆាន់សឡអញទេលោកអត់ប្រើជពរអញទេឃើញកទេលកទេលកទេលអញខ្នើយដូចខ្នើយអញទិញប្រគេនលោកកាលមុននៅអញអាដែលសឡអញអាដែលអញ្ចឹងមិនតន់សឡលោកផងមិនតន់ចង្ហាន់លោកផងនៅតែរបស់អញអញ្ចឹងហើយតាមពិតបុណ្យមែនតែននោះដូរអញត្រង់ប្រគេនទៅលោកទទួលហើយคลายជារបស់លោកអានឹងឈប់ជារបស់យើងដាច់ត្រឹមហ្នឹងអញ្ចឹងបានគេថាបុណ្យដេកបុណ្យដើរបុណ្យក្បែរជាដើរបុណ្យរាប់មិនអស់អាបុណ្យក្បែរជាដើរហ្នឹងដាក់បាតលោកមកវែកអត់អឡោះអាឡៃអត់ស្ដាយក្រោយសំបានបុណ្យច្រើនហើយអាបុណ្យធំចេញរាប់លានស្រួលស្ដាយក្រោយធ្វើបុណ្យឲ្យម៉ែឪហើយឆ្លោះប្តីប្រពន្ធឯងជឿខ្ញុំថាមុនលោកតែ2អង្គសង្ឃទានទៅរួចតែមកព្រឹកបានហើយទៅចង់បុណ្យធំខ្វាក់អាបងប្អូនដទៃគេចេញបន្តិចឯងចេញច្រើនជាងគេហត់ជាងគេសល់បន្លែសល់សាច់គេយកអស់ហាលីងគ្មានសល់អីសោះមិនជឿខ្ញុំស្ដាយបើជឿខ្ញុំទុកលុយទិញឡានមួយបានជីបាត់ទទួលប្តីប្រពន្ធគ្នាអាហ្នឹងវាទៅជាស្ដាយក្រោយអញ្ចឹងណាញោមណាដូច្នេះហើយតលតែយើងលះបងថាបើជ្រុលតែឲ្យហើយផុតឈប់ជារបស់យើងទៅរបស់នេះដូចយើងជូនលុយទៅអ្នកលក់អញ្ចឹងយើងទិញអីគេយើងឲ្យលុយទៅគេបានលុយត្រឹមយើងឲ្យទៅហ្នឹងមិនមែនតលគេយកទៅចាយទេណែឯងមិនចាយក៏ដោយណែឯងយកទៅណាដល់យើងរួចខ្លួនបានឲ្យផុតហើយ
แมนถ้าตอนละกิโยแต่ใจบันชั่วโมงแต่ยังเอาแมนเต้ฉันกีมันใจได้กิโยแต่ดักน้องทับก็ได้ยังรุ่ยคล้วนนะยังบันเอาอย่างพอดเลยอย่างนั้นมันเอาแต่ลูกแต่ตัวพอดตื้ออันนั้นพอดชีระบอยืง่ายจังบันเกะดักนอมไม่ถือบอลฉลองนั้นโดยซาปะบะนะปะบะนั่งจังเนี่ยพอดปีมาชาดิยะนี่เศรษฐีมวยโยมโลกถือบอลหนึ่งวอดเจียคลาจันโจลจันแต่ขางไกรก็สลับแต่เคยมนุษย์มันเนี้ยได้แต่ตูพวยก็ถ้าอากอดนี่แต่น้องเจ้าเลยดาวลวดเกเปลยุบปัญญสมานังเด็กอตอนลายขานังทานเลี้ยงจอมเจ้าแมนบาคุยมือเพลดอายาแต่ไปไอ้ทาไอ้ขยมไหมไปไอ้สกอลขยมตัดเปียใจจำเมื่อแต่กำใจแต่ไปไอ้เนี่ยมองลวดดดสระเสถียนังออกมาดองจีปีดองจีใบดองดอยปมปลดองเอาเสถียนังกรอละหามเบี้ยมันใช้กรอสอตัวลวดกับเชิงโกเสถียนังมาดองจีปีดองละหดปมปลดองเนื้อแต่มันกรอสอเสถียนังไม่ก็เนื้อแต่มันกรอสอไอ้กอดสลังไอ้เนาะเคยกอดโจลวัดโอ้กอดนังกอสร้างกอดประเคนโลกจีเมื่ออันดดกอดนังเจ้าตีโลกแต่บันบัดโจลมัดดดกอดเช็คติดยีตามาจ้าสกมาจ้าภูมิมอเคยกดลูกแช่นอมขี้ยมสาวสดายแช่กดเอาให้แช่กดเอาให้ยมสาวสดายกดนึงออกตำไหลคลังนะสตชื่อคลำจันชื่อก็โอบเสียปตามมาจ้ากดมาดอลกรอยเกยโชเตะได้สาวฮะเกยกระปงยมสดายล้วนให้ไม่ก็เองมาสาวกดทาวิแช่แต่กดแต่ตาวิเมนแช่ไอ้บนขยมยมเธอบนรวยขยมบานบนรวยแต่ห้อยขยมเวปกินประซองรวยให้ขยมบานบอลรวยแต่ให้วิคืนเช็คบอลขยมเต้ไหนดดประมาณดองติดวิอัดเช็คบอลนี่ไปเช็คแต่กดแต่ท่าถ้าเจ้าไม่บานสบายรีเรียวิริเรียนังไงไปเช็คออกเต้ขยมทั่วเลือกรอยสะอาดเชียงอันนังติดบานบอลมาสาตีดอันนังเมาไปไอ้เมาไปตัดจัดกอดฉลองรวยจังบานถาบอลฉลองในเมียนเรื่องราวชราญเมียนประวัติชราญปนสมดัยสังขายปลุกไอ้ทอมมากระทักเนเมียนมักโนชราญตีสายคำสายอดควายจังยิงติงติกบานนะก็เอาโยมยิดฉับตะลอนโดยยิงหกบายไงนั่งจังเบอร์หกชายติคลายสายอดเมียนปูดะยังนะโยมจังยิงหกติงติกตุกหกสายคลายตีโยมไม่แนะนำทือมนเก๋คืออนาถบรรณกะเศรษฐีให้นังวิสาขาทือตั้งปีสมัยพุทธกาลมาแล้วบอลฉลองเนาะแมนเติบยังนอมคเนประกาศอะไรด้วยนะโยมก็เอาจะล้อมทั้งโลกจะแต่ประกาศบอลฉลองดำใบจองเอาเกมมาโจลบอลไอเจมวยอดเต้ตามปัตเตอร์เกอานุครัวดอนเนี่ยได้มันบานทือปีมนเมาเนี่ยอนาถบรรณกะเศรษฐีทือวัดจิตตปุ่นเขาฉลองวิสาขาทือวัดปอปีเรียมเขาฉลองไประยะเปลฉลองเกสตยูอยู่ให้ออกเลยจานสมาร์ดังทือวัดได้นะให้ไม่บานจิกฉลองอนุครัวดอลโยมยิดได้เหมือนบานโจลปีมนเมาเกทาทือบอลอ่างเมียนลอยจังแต่มันเนี่ยไอ้มันเอากิโจลคลายการล้างสบู่ลอยสบู่กะปันไปกรอยิดกรอตรอกรอก้นกรอมัดแทะไอ้เบอร์ปากกายตาดาหายปบูลเกเป็นโคลนไอ้เมียนจังลอยคลายกิโลอนาคตตั้งสบู่แต่ยิดปันอดใส่เมียนลอยอย่าแย่เบอร์จังจังโคลนไอ้พ้องปบูลเกพ้องหายเกพ้องบานหายทาอนุครัวกาลปีมนอดบานโจลเกกระปงแต่เกิดโควิดโอมิครองเกครองจวบเจนตื่นนาอดรวยจวบจัดตาไหลซะหรือก็อดลุยหมายเวียชื่อเวียชื่อโกนชื่อมาลอยเกเรคเนตเวอร์สลาไออดตอนบานเจนไอมาเรียลพังอะไรเกเวอร์หาวบัดโอ้ยสดายยัยนุกอดเนี่ยเมียนเชียงไอสะอาดเชียงไอให้อะไรกอดเธอบนบานชรานเชียงไอเฉียดกร้อยกอดสะอาดเชียงไอเตียดเมียนเชียงไอเตียดได้อันสดายตอนบานโจลเกพองอะไรเกเวอร์หาวบัดสดายกราวกอมเพยกอมปรุยมันบานโจลปีสมัยโควิดมันบานโจลปีมนเมาก็ได้เมาโจลไงนั่งมาโจลไงกิจลองนั่งเมาบานจุดไหนบนโดยคณีเมียนชมัวทำมาจากสลาโดยคณีเมาโจลเมาเบอร์คณะกรรมการประซองอาจารย์กิมันตะตัวเตมาเตะตรงอาตมาจะมาธรรมาช่วยวอเกเอากอมเพยเมาโจลเมากอมบัดปะบะจัดเนี่ยมันบานโจลปีมนนะโยมนะนั่งอ่านนกครัวดอนเนี่ยมันบานโจลปีมนน่ะฉลองนั่งอ่ะ
ហើយមួយទៀតគឺយើងញ៉ាំងសាមគ្គីធម៌បើគ្មានបនឆ្លងទេសាសនាយើងមិនអាចមាំទេដោយសារមានបនទៅញ៉ាំងសាមគ្គីយ៉ាងម៉េចមើលមុខនឹងប្រហែលជាមិនមែននៅភូមិនឹងទាំងអស់ទេអ្នកខ្លះនៅឯលិចនៅឯកើតនៅឯជើងនៅឯត្បូងកចេះស្ទឹងត្រែងព្រៃវែងកំពង់ចាមព្រែកក្តាមទលេបាត់ពោធិ៍សាត់បាត់ដបងភ្នំពេញម្លោះហើយឯនេះមួយឯនោះមួយមកជុំគ្នាឡើងកក្រឹកកក្រែងមកហើយតាំងពីអ្នកលក់ពេទ្យប៉ោងអ្នកគប់ពេទ្យប៉ោងអ្នកលក់ខោអាវអ្នកលក់នៅប្រហិតអីខ្ទេចខ្ទីមកអស់ហើយខ្ទេចខ្ទីមកច្រើនណាស់បើដូច្នេះទេតើតែមានបុណ្យហ្នឹងបានញ៉ាំងសាមគ្គីទាំងកុហកទាំងប្រសងក៏មកជុំពីព្រោះកាន់អង្គច្រើនអង្គទៀតដូច្នេះសាសនាយើងចង់ផ្សព្វផ្សាយធម៌ចង់និយាយស្ដីចង់ណែនាំអីតន់មានមនុស្សឱកាសមកជុំគ្នាធ្វើបុណ្យជាមួយគ្នាបើគ្មានបុណ្យនឹងទេមួយនៅនេះមួយនៅឯនោះយើងអត់បានដឹងរឿងគ្នាទេណាញោមណាអញ្ចឹងញ៉ាំងសាមគ្គីគ្នាអញ្ចឹងធ្វើបុណ្យជាមួយគ្នាជាតិនេះជួបគ្នាមកពីអាជាតិមុនយើងធ្លាប់ធ្វើបុណ្យជាមួយគ្នាឥឡូវមកជួបគ្នាធ្វើបុណ្យជាមួយគ្នាតទៀតកុំឲ្យគេកើតជាមនុស្សទេផ្ដាលន់ឯងជើង4កតុយមួយមិនអញ្ចឹងណាញោមណាបើដូច្នេះបើគេមនុស្សគេបានគេថាគេបបួលកុំឲ្យខានបើគេបានកុំឲ្យស្ដាយរឿងឆ្លងនេះ មាននិទានខ្លះថាធ្វើអីហើយបើមិនឆ្លងខ្លាចកើតទៅជាកលាបជីងចក់តកែអានឹងនិទាននឹងនៅក្នុងឆ្នាំ1949លោកឈ្មោះដួងអ៊ូចមេឃុំនៅឯខាងស្រុកព្រៃកបាស់គាត់អត្រេតទៅគាត់ចូលធ្វើអាចារ្យវត្តគាត់ទៅសេពងសាវតាវត្តបណ្ណយនិងសត្រាចម្លងបុណ្យយកមកប្រឡងនៅពុទ្ធសាសនបណ្ឌិតជាប់លេខ1ឆ្នាំ1950គេផ្សព្វផ្សាយពីសត្រាចម្លងបុណ្យនឹងគេថានិទាននឹងកើតចេញមកពីបរោះដេកយល់សពទេនិទានថា2នាក់ប្តីប្រពន្ធប្តីនឹងប្រុសប្រពន្ធនឹងស្រីរៀបការហើយស្រាប់តែคล้ายទៅជាប្តីប្រពន្ធនឹងអូតូម៉ាទិកកសាងវត្តវាអារាមធ្វើបុណ្យអស់3ដណ្ដប់ឆ្នាំហើយប៉ុន្តែមិនដែលធ្វើបុណ្យឆ្លងសោះក៏បបួលប្តីប្រពន្ធឯងហើយយើងមិនដែលធ្វើបុណ្យឆ្លងទេតែថ្ងៃណាមួយស្លាប់ចោលបុណ្យយើងបើអញ្ចឹងធ្វើបុណ្យឆ្លងតោះឯងនៅផ្ទះបុកអង្គអង្គទៅទុកឲ្យខ្ញុំទៅព្រៃរអស់រវថ្ងៃអាសៀលទុនទេជ្រេបសូរិយាចូលក្រោមដើមរុក្ខាសម្រាប់យកកម្លាំងនឿយហត់បែបខ្លាំងដេកលក់ភ្លឹងទៅបាត់រាល់ថ្ងៃតែងមានយមផបាលដើរមើលមនុស្សញោមចំណាំមើលណានាធ្វើអំពើបាបខ្លាំងដល់ជាប្រមាថប្រសងអាចារ្យម៉ែឪអីមិនមែនផ្ដន់ទាទេប៉ុន្តែចំណាំមើលខ្លួនឯងអាយុអត់វែងទេអាយុខ្លីណាស់អ្នកមើលងាយព្រះជន់ព្រះបរោះ Facebook អីឥឡូវឃើញងាប់ឲ្យរាយអ្នកជេរប្រសងប្រមាថប្រសងឲ្យឥឡូវឃើញស្លាប់ឲ្យរាយហើយគ្រោះថ្នាក់ចរាចរណ៍ស្លាប់សិតតែចំពួកអ្នកប្រមាថហើយបើសិនជាអ្នកនឹងធ្លាប់ជេរប្រមាថដល់ឪពុកម្ដាយវាយបហាចាស់ទុំអាចារ្យប្រសងធ្វើអំពើបាបធ្ងន់រស់អត់សូវបានវែងព្រោះមិនសមពិន្ទុបាបគ្រប់ល្មមយមបបាលប្រមូលយកទៅវិញព្រោះគេមិនសមពិន្ទុគ្រប់ល្មមអាចឲ្យវីសាទៅនរកបានគេក៏មកប្រមូលយកទៅវិញចឹងយមបបាលតែងតែមកដើរមើលមនុស្សតែមនុស្សណានសមបាបគ្រប់យកទៅវិញហើយស្រាប់តែយមបបាលមកថ្ងៃនេះអត់មានអ្នកទូអត់មានអ្នកណាតន់ស្លាប់ឃើញបរោះនេះកំពុងដេកចាប់យកបរោះនឹងទៅតែហ្មងចាប់ព្រលឹងបរោះនឹងទៅបើយើងនិយាយភាសាមួយទៀតគេថាគាត់ផ្លឹកថាគេមកយកព្រលឹងគាត់ទៅមិនតន់យកទៅថ្វាយយមរាជយកទៅថ្វាយព្រះអិនសួរថាណែឯងទៅណាថាខ្ញុំមកកាប់មែកឈើអស់វល់យកទៅធ្វើបុណ្យឆ្លងព្រោះកសាងសមិទ្ធិនឹង3ដណ្ដប់ឆ្នាំហើយមិនដែលឆ្លងបានថាអញ្ចឹងល្អយើងនិយាយរឿងឲ្យស្ដាប់រឿងឆ្លងនេះឲ្យដាច់ស្រឡះពីក្នុងចិត្តបើចិត្តជាប់ជំពាក់អានឹងទៅណាអត់រួចទេដូចអ្នកខ្លះរៀបស្លាប់ទៅអាឡោះអាឡៃបន្លែអីហ្នឹងស្លាប់ទៅកើតជាតកៅនឹងបន្លែអ្នកខ្លះអាឡោះអាឡៃផ្ទះសំបែងចិត្តជីវ័នចិត្តវាជាប់ទៅកើតជាកលាត់ជីងចក់នឹងផ្ទះសំបែង